ម៉ារីម៉ាដាឡាអ្នកបាបដែលប្រគេធ្វើខុសឆ្គងច្រើននិងអេប៉ុន្តែមានធ្វើខុសឆ្គងដោយសារមានបំណងធ្វើខុសឆ្គងធ្វើខុសដោយសារមិនទាន់ស្គាល់ព្រះយេស៊ូវប៉ុន្តែពេលណាស្គាល់ព្រះយេស៊ូវចាប់ផ្ដើមកែស្គាល់ព្រះយេស៊ូវចាប់ផ្ដើមកែកែអានឹងកែអានឹងកែរបៀបដែលចាប់ផ្ដើមស្ដាប់ព្រះបន្ទូលព្រះយេស៊ូវច្រើនជាងគាំទ្រព្រះយេស៊ូវច្រើនជាងគាំទ្រក្រុមសាវកច្រើនជាងទោះបីគេច្រណែនគេនិយាយអាក្រក់អំពីគាត់គាត់អត់មានរវិរវល់គេគេច្រណែនគេនិយាយទៅកមុកតាមព្រះយេស៊ូវដោយសារចាប់ផ្ដើមមានសេចក្តីស្រឡាញ់ចំពោះព្រះយេស៊ូវមានសេចក្តីស្រឡាញ់ចំពោះព្រះយេស៊ូវរៀនពីព្រះអង្គទាំងអស់ធ្វើល្អបំផុតនិងជាមានគម្រោងនេះចំណុចនេះខ្ញុំសូមទុកនៅទីនេះអានេះសូមមានគម្រោងមួយដែលយើងជួនកាលយើងធ្វើអឺមិនសូវល្អប៉ុន្តែដោយសារយើងមិនសូវយល់អំពីព្រះយេស៊ូវព្រះハរទេរបស់ព្រះជាម្ចាស់ប៉ុន្តែពេលយើងចាប់ផ្ដើមស្គាល់ប្រហែលយើងមានចាប់ផ្ដើមមានកម្លាំងដើម្បីកែនិងស្គាល់ព្រះយេស៊ូវយើងយល់អំពីបំណងពីព្រះជាម្ចាស់សម្រាប់ជីវិតយើងយើងកែយើងអត់ចាប់ផ្ដើមអេសម្រាប់ខ្លួនឯងអំពីអ្វីដែលចង់បានរកយ៉ាងនេះអត់ទេយើងឲ្យព្រះយេស៊ូវជួយឲ្យយើងមានយោបល់សម្រាប់អនាគតដើម្បីការសម្រេចព្រះយេស៊ូវណែនាំយើងដើម្បីឲ្យយើងប្រព្រឹត្តល្អអានេះយើងចាប់ផ្ដើមប្រព្រឹត្តតាមព្រះハរទេរបស់ព្រះជាម្ចាស់អត់តាមចិត្តអត់តាមបំរុងយើងតាមបំណងព្រះយេស៊ូវ ឲ្យកូនចេញដើរទៅទួងជាផ្លូវសែនលំបាងកូនចង់តាមទ្រង់ណាលំមរណាលើឈើឆ្កាងសូមព្រះអង្គមេត្តា ពេលណាយើងនិយាយដល់អេម៉ារីម៉ាដាឡាកែប្រែចិត្តកំណត់កែដែលចាប់ផ្ដើមយកព្រះយេស៊ូវដែលមានសារៈសំខាន់និងអ្វីអ្វីដែលគាត់សម្រេចនិងគិតនិងអនុវត្តតាមព្រះハរទេរបស់ព្រះយេស៊ូវអត់តាមចិត្តអត់តាមចិត្តគាត់អត់តាមបំណងគាត់អត់តាមអារម្មណ៍គាត់ធ្វើតាមព្រះハរទេរបស់ព្រះជាម្ចាស់និងយើងប្រព្រឹត្តតាមព្រះハរទេរបស់ព្រះជាម្ចាស់អត់តាមតាមចិត្តយើង ឲ្យកូនចេញត្រង់ត្រាប់ឲ្យចេញស្ដាំគុំធ្វើឲ្យចំពោះក្តីសង្ការ នេះចំណុចទី2ដែលមានសារៈសំខាន់ព្រះយេស៊ូវព្រះយេស៊ូវបានចាប់អារម្មណ៍អំពីអេម៉ារីម៉ាដាឡាចាប់អារម្មណ៍ច្រើនព្រះយេស៊ូវអត់មានយកគាត់ដោយដោយមនុស្សធម្មតាទេបានឃើញតែមានម្នាក់ដែលចាប់អារម្មណ៍អំពីព្រះអង្គនិងចាប់ផ្ដើមជួយលើកទឹកចិត្តឲ្យល្អល្អល្អជាមួយក្រុមអេព្រះយេស៊ូវធ្វើតាមអេបំណងពីព្រះយេស៊ូវនិងក្រុមសាវកនិងព្រះយេស៊ូវដោយចិត្តស្និទ្ធចិត្តស្និទ្ធពេលណាព្រះយេស៊ូវទទួលការលំបាកយើងត្រូវជាប់ជាមួយព្រះយេស៊ូវពេលណាបងប្អូនយើងទទួលការលំបាកកុំរត់ទៅមើលកន្លែងផ្សេងសូមឲ្យជាប់ សូម ឃើញ ឲ្យកូនជា សូមមើលព្រះភ័ក្ត្ររបស់ព្រះយេស៊ូវពេលណាព្រះយេស៊ូវទទួលការលំបាកនិងចំណុចនេះមានសារៈសំខាន់សម្រាប់ពួកអេវយយោគ្នាប៉ុន្តែសម្រាប់ព្រះសាគមនៅប៉ុយពេត សូម បានគុំបានសំដែងសំដែងនៅក្នុងរឿងសំសំដែងនៅក្នុងជីវិតឲ្យជាប់បានទេពេលណាព្រះយេស៊ូវទទួលការលំបាកបាទនិងចំណុចទី3ដែលលោកពុកចង់រំលឹក សូមឲ្យ ពេលណាអេអេព្រះយេស៊ូវមានប្រជញ្ញរស់ឡើងវិញបានសម្ដែងឲ្យឃើញនៅណាមុនគេ ក្តីត្រូវ ម៉ារីម៉ាដាឡាបាទមូលហេតុអីមានពីរចំណុចដោយសារស្រឡាញ់ដោយសារបានជាប់ដែលព្រះនាងដែលមានម៉ារីម៉ាដាឡាជាប់ពេលណាអេនៅលើចិត្តការនិង ម៉ារីម៉ាដាឡា ជាសាក្សីអំពីការលំបាក សាក្សីអំពីព្រះជន្មរលុយ។